ឮពាក្យនឹងតែម្ដងក៏ឥឡូវបើសិនជាលោកតាពោលថាមិនដឹងថាយ៉ាងណាដែលថាជាពាក្យដល់សង្ឃហើយរឿងជាពាក្យគេវាបានសេចក្តីថាយើងយកអ្វីដែលគេបានឲ្យនឹងដូច្នេះប្រហែលជាគេសង្កត់ថារបស់នឹងគឺជារបស់សង្ឃហើយតើភិក្ខុនឹងឯងប្រតិបត្តិយ៉ាងណាដើម្បីឲ្យមកជារបស់សង្ឃឲ្យវាទៅរបស់សង្ឃនឹងឲ្យវាមកជាបុគ្គលតែត្រូវធ្វើយ៉ាងម៉េចឲ្យបានទៅជារបស់បុគ្គលពីព្រោះរបស់ទាំងអស់នឹងឯងជារបស់សង្ឃហើយនឹងកន្លែងនឹងអត់អាចមានចំណុចណាមួយសិក្ខាបទមួយនឹងអាចបញ្ជាក់បានទេតែអត់មានទេឬយ៉ាងម៉េចបាទខ្ញុំកណាខ្ញុំបានលើកឡើងត្រង់ពាក្យដែលពោលថាជាពាក្យរបស់សង្ឃមុខជាអាងត្រង់លើអវហានទី1មាន5 1 2 3ត្រង់ទី3អវហារណៈសម្ដៅយកកាន់យករបស់ដែលគេមិនបានឲ្យទេតែតាំងចិត្តថាខ្ចីឬក៏សម្គាល់ថាជារបស់ខ្លួនឬយកដោយស្និទ្ធស្នាលការយកនោះអត់ជាអតិនេទានទេប៉ុន្តែប្រយ័ត្នគេសួរគេចោទគេឲ្យសងត្រូវសងបំសងជាបាក់គេកាត់តាមតម្លៃនឹងមានតែហ្នឹងដែលអង្គក្តីលោកគ្រូក្តីដែលលើកឡើងមកអាងពាក្យហ្នឹងអវហាទី1មាន5អាទីអ្នកហរណៈអវហរណៈហ្នឹងអានឹងដែលប្រហោងក្នុងវិន័យនៃគួរឆ្លើយពាក្យនេះណាអញ្ចឹងបញ្ជាក់អញ្ចឹងទៅបើសិនជាលោកមិនបានអបឡោកទេហើយក៏មិនមានសង្ឃណាដែលថាមកថាលោកឯងត្រូវសងរបស់សង្ឃវិញឆាន់ពីម្សិលមិញបើអត់មានទេអានឹងអហោសិកម្មណាមិនអញ្ចឹងណាបាទអញ្ចឹងល្អបាទមានរឿងមួយទៀតខ្ញុំដើម្បីសម្រួលក្នុងពាក្យនេះព្រោះថាវេដល់សង្ឃមានប្រពុតជាប្រធានផងនឹងនិយាយពីស្គរអំពើខ្ញុំនិយាយរឿងនឹងម្ដងហើយឆ្នាំមុនណាចឹងព្រះអង្គនិមន្តទៅក្នុងព្រៃមិនភិក្ខុសង្ឃ2500ព្រះអង្គក្នុងព្រៃឲ្យអ្នកឈ្មោះនទាគេបរនទាឈ្មោះនទាស្គរអំពើនោះពី500នទាគេថ្វាយមកក្អមធំមួយអង្គមួយក្អមនោះប្រគេនដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានហើយគាត់ប្រគេនហើយភិក្ខុសង្ឃមិនទាន់បានប្រព្រឹត្តមិនទាន់បានឆាន់អ្វីទេម្ចាស់ស្គរទូលព្រះឲ្យខ្ញុំណាបប្រតិបត្តិដូចម្ដេចថាត្រូវចែកទៅណាអត់ត្រូវប្រគេនឲ្យភិក្ខុសង្ឃឆាន់តាមសបាយទៅលោកឆាន់ហើយมันអស់ទៀតអញ្ចឹងលោក2500ឲ្យស្គាល់500ក្អមសល់ទៀតទូលព្រះទៀតឲ្យខ្ញុំណាបប្រតិបត្តិដូចម្ដេចថាដូច្នេះត្រូវឲ្យអ្នកត្រូវឲ្យភិក្ខុសង្ឃត្រូវការប្រមាណស្ពាយវិជ្ជអីមិនក៏តាមលោកទៅថងយាមឯនោះដាក់ទៅនៅតែសល់ទៀតបានពីលើកហ្នឹងណាលើកទី3ទូលព្រះទៀតតែសល់ខ្ញុំណាគិតដូចម្ដេចបប្រតិបត្តិដូចម្ដេចថាឲ្យអ្នកតាមស៊ីដែរអ្នកដែលតាមរើឲ្យហូបចុកមួយឆ្អែតទៅឲ្យហូបចុកហើយនៅសល់ទៀតទូលព្រះទៀតព្រះថាឲ្យវិជ្ជយកតាមចិត្តនិយាយតាមអ្នកបម្រើក៏វិជ្ជស្ពាយអស់ហើយនៅតែមិនអស់ទៀតបានឃ្លាទី5យកទៅទូលព្រះទៀតព្រះឲ្យចាក់ចោលក្នុងទឹកដែលគ្មានសត្វឲ្យចាក់ទៅស្គរនឹងពុះជ្រិចចេញក្នុងទឹកនឹងខ្ជូលឡើងឃើញអស្ចារ្យណាស់បានទូលព្រះរឿងនេះអត់មាននិយាយពីរឿងអបឡោកអីទេនិយាយពីឆាន់ឆៅមកដល់មកនោះហើយដែលសល់ហើយរបស់ដែលសល់ទៀតមិនសល់នៅដែលនឹងចានណាសល់នៅលើអាទិសនោះក៏គង់ព្រះអង្គថាឲ្យអ្នកដែលស៊ីដែលសល់ហើយនៅឲ្យវិជ្ជស្ពាយយកទៅប្រមាណយកទៅនៅសល់ទៀតបានឲ្យចាក់ចោលក្នុងរយៈកាលខាងចុងមកហើយមកយកទៅក្នុងមកឲ្យសមនឹងពាក្យដែលយកផ្លែឈើដែលបេឆាន់ដោយមិនមានបំណងនឹងលួចទេព្រះអង្គអនុញ្ញាតថាបរិភោគកថាយៈអាណាបតេបរិភោគដោយបំណងបរិភោគតែម្យ៉ាងអត់កាត់ទោសទេប៉ុន្តែកិច្ចរបស់សង្ឃដែលថាអបឡោកគួរអបឡោកមែនហើយព្រោះដើម្បីគោរពសង្ឃព្រោះយើងនាទីគោរពព្រះពុទ្ធពធព្រះសង្ឃដែលអាចគោរពទៅបានមកពីនាទីព្រះអង្គសម្ដែងយ៉ាងណាយើងនាំគ្នាអនុវត្តតាមយ៉ាងនោះទៅបើយើងអាងចិត្តតែមិនអីទេតាមទម្លាប់ដែលយើងមិនធ្លាប់ធ្វើមកកន្លងមកអស់កាលយូរហើយទៅមិនដេចដែលគេធ្វើកន្លងមកហើយនោះជានាទីរបស់គេខាងដើមតែយើងនាទីឥឡូវនេះគួរតែអបឡោកយ៉ាងបានល្អជាងព្រោះមានច្បាប់ដែលដើម្បីបំបីរបស់សង្ឃឲ្យคล้ายទៅបុគ្គលបើកន្លែងណាមួយដែលគេវាដល់សង្ឃហើយបើលោកមានគ្នាច្រើនអង្គណាឆ្លៀសវៃក៏អបឡោកប្រកាសប្រាប់សង្ឃឲ្យคล้ายទៅជាបុគ្គលទៅដែលគ្មានឧបត្តិទេសនៅជាមួយនោះហើយបានច្បាប់និយាយទៅរហូតដល់ភិក្ខុដែលមានចំនួនតិចដូចជា2 3អង្គឬក៏2អង្គឬក៏សាមណេរបើស្ដាប់គេនិយាយថាខ្ញុំកណាសូមមកគេណាសង្ឃលោកមានសិទ្ធថាត្រូវកលេចមើល12ហាត់ដោយជុំវិញក្រែងមានសង្ឃណាដទៃមកនឹងចែករបស់នោះទៅជារបស់ឆាន់ទាំងអស់អង្គហើយបើគ្មានទេអធិដ្ឋានថានេះជារបស់ពួកយើងហើយឆាន់ទៅសូម្បីសាមណេរក៏ដូចគ្នាដែរព្រោះនាទីពីដើមភិក្ខុនីសិក្ខមាណាសាមណេរៈសាមណេរីជានាទី
hàng nè buông này chỉ hạ thầm cả bà kỳ thà đào xong và tới chỉ xong bà kỳ thà bọc côn và tới chỉ bọc côn thà đồ mà cha chỉ nhiệt ti là bỏ bọc côn lộ mà cha rồi bà kia nói nghiêm nó bành hà nó và đắng được đó thì sầm chắc là chẳng su lô ta bạch chuyện chẳng và sân chỉ lộ mà thôi áp lao tế hay chế tà na lốt có miền chế tà na lùi thòng mình nói thế nè hay với mình miền săng na đừng ngày cài oi xóm có đôi chỉ mình miền vì sập đòn cài mới mình đại miền săng ấy ná để lựa tổ thả lộ anh chăn sờ mấy lùi ấy lùi bao săng ấy đây mình miền hay rồi bao đứng sờ ông pi lộ máu lộ ta lộ gì thành tiệt để lộ nừng bầm ra nừng tức lộ từ xa chân tới chẳng dân cua tha mình ấy rồi giờ mình nè bà ở lựa ta xâm rạch tới ta mình ấy thế giờ má chắc nhom cái nào nhom bán nâng xâm rạch cái nâng mà đói xâm rạch do ăn dân xâm rạch ăn do ăn pi cái này do mà ăn trong đại bị khô còn là cả một bạch này trừ chỉ trái hay chỉ trâu tập lại chất môi vậy rồi ăn thay từ xuống thật miên mầm long đừng lui cho vay tế mầm long chăn là mày giang nói còn ăn đã bà phải bốc cắt thái dạ nạp tế mầm long chăn ăn miên tục bây vay tế và dầu đường đường muối hay như đường sòm pơ đại sòm mình sòm bạn chán ấy sòm lừa tiền làm phong mấy của cung đã ăn miên tục và ăn ăn nhát ở chăn bàn thằng bà sờ đốc mó ăn miên tục bây vay tế đây là cụ bàn được là hỏi xong bây Apollo có ăn miên tục ăn Apollo có ăn miên tục này bộ ra sầm đây miên là Apollo đây đường pi đường phải chứa nè ọt thì con tay đại dừngหาอ่อนเมนโตก็อ่อนเมนให้คนใต้ใดเนี่ยใจฉบับตรึแต่ทั่วนะรวบประองสำนัยให้ก็รวบเปียเราบอกประองโดยประสามพุทธตรงเลือกหลังให้เป็นข้อคลาดได้แต่ทาพุทธเหมือนบานเลือกหลังเตยจิตโตก่อนลูกมันประพฤติได้เราคอมประพฤติสงบปีละได้มันจิตโตเต้ก็ก้งลูกประพฤติลูกมันเฮียนประพฤติกันลองเต้ได้เจียอันญาตจังอ่อนมานอันญาตจังอ่อนมานก็ลูกคอมประพฤติได้เรื่องในลูกลองอจาลองทอไปนี้ลูกประพฤติต่างอ้อให้ทรงไปตะกะบ้านได้ปัญญาให้ใครก็ได้ต้องเหตุจีบิตะเหตุตกเป๊ะเนียตะกมันเต้ซาเวะต่างหลายสถาบันได้บอกองตรงปัญญาหาอย่างนั้นลูกมันเฮียนมาเป็นกันลองเต้ส่งไปให้เราจีวิตก่อนลูกมันกันลองได้นี่ก่อนจีกาบอกไปละอ้อบอกบอกองขังกร้อยได้บ้านศึกษาลงเป็นในต่อตื้อกู้ได้อัปลักษณ์ให้ปลุกน้าได้วัดน้าได้เหมือนตอนบ้านอัปลักษณ์ก็เตะอัปลักษณ์ปลุกหาเจ้าอัปลักษณ์การมาไปน้ำเป็นการอะไรนี่การอยู่ชนะมาให้นึกลงไปดอกนึกลงตู้วันนี้ยังมันทะเลาะบ้านเรียนถับเปียกทำไมหาด้วยจะทำไมหมดสดกลับบุษกิจมาโยมันได้บ้านอัปลักษณ์มาดองมันลองบอไปยิงมันเรียนว่ามันดังต่อเนี่ยเราเตอปอนใต้บอกก่อนมาได้ปะเลยมันเตอร์รถว่าเตอร์รถก็ขมิ้นสกอลสกิกุศลนาเลยก็ลองมาให้ไปเธอไม่ว่าจอมก็ไรกู้ได้มันให้สมัยจากใดtớiยังได้ลูกอัปเล่าก็ได้ลูกมันอัปเล่าก็ได้ยังชันก้อยว่าอัดเขาไอ้ที่อัดบามมันจะbị bámยังหกมุนดีนะเรื่องใดเปียเมนเนาะกะกับแปรเนาะให้นังพวกปุ่มมิซาเงียบปุ่มมิซานั่งสัตว์ดิมุนเลยนังบ่าวของเมนนั่นยังสำรวจถึงใดtới ai bị cột sóng có cua là từ thưa lóng phân là bờ mình thưa lóng có dân công cắt rô cắt tu mình bán phải ai dân hôm để xong hái dây tá có cắt tu mình bán vừa tha tay prey nè prey cái simon ta nâng đường mê nữa nè dân sầm lại thà on miền tu bây vậy on miền tu bây vậy dân ăn thôn dân là ăn cho bạp đẻ ăn toàn này nhá đó là còn là cạn đường muối phải chơi hay nâng đường sòm bơ này muối chỉ tì pi nó chỉ tì tăng vào giờ dân của nó ông nói cái miền dù bao giờ mấy đây bằng miền mặt tây giờ mấy đây xong muốn ông là tây tiến ông nè để chạm đoạn rồi tôi cho một của bạn đây lấy trong ngày gói cho tao nói lấy xong to tiết đấy nè bánh hà to tiết xua hả chấm pua vọt muối nước bánh hà mày tiết chấm pua vọt muối là xong bán sản món nơi bị khô ôi chỉ nhận chặt cháy nơi bị khổ sàm nế ôi từ tuôn nơi phòn rồi còn tuôn nơi mà thọ ở vầy môi lái tia dụ tia chỉ cá bàn thơ không cả nạn nụ ấy chuôn chía lụng chá lụng là chặt cháy nó lục chăn bị khổ mùi ong từ chuôn cá và chăn sàm nế bị ong bầy ong buồn ong mình miên chẳng bị khổ sót của miên chuôn cá tia dụ tia chỉ cá này muôn lục tràn vòn ta miền dạng cả nạn chẳng đi vì khâu sao mà đấy cua và vật dạng na tiền dụ tiền cá kỳ vê mặt thô thằng ọt nốt chụp bộ sòng nè nên đi sưu hay pro muốn đó bộ sòng phật thực tế lục chặt pin ti đã hỏi chặt vì khâu mà ong cả đôi sao mà đấy pi bay ong cả đôi oi té phật thực tế chặt cả hai vê tam chặt vê chóc pro lúc miền sứt cả hai sao mày phải đám phật thực tế nhận này chặt cháy phải ra
ព្រះចាប់ប្រមូលបុត្រលោកអ្នកចាត់ចែងផនហើយតែចាត់ចែងទៅឲ្យដល់កន្លែងណាដែលអ្នកទទួលផនអ្នកដែលបានទៅនិមន្តឆាន់ទៅគេវាយ៉ាងម៉េចក៏វាទៅឆាន់ទៅព្រោះមានសិទ្ធិអំពីសង្ឃចាត់ទៅហើយឯបញ្ហានេះជាបញ្ហាដែលមុនអំពីផុតប្រទេសបានចាត់ស្រេចមកហើយរហូតដល់សាមណេររហូតដល់វត្តផ្សេងទៅទៀតវត្តផ្សេងទៅទៀតបើសិនណាវត្តណាដែលគេបានធ្វើផុតប្រទេសដែរហើយផុតប្រទេសនោះចាត់មកដែរនឹងរូបទាំងអស់គ្នាឆាន់ទៅវាហើយឆាន់ទៅបដ ாய் អត់បាច់អបឡោទេព្រោះនីតិវត្តផ្សេងក៏ដោយដែលមានផុតប្រទេសដូចគ្នានេះនិយាយបញ្ហាដែលមានដូចគ្នានឹងប៉ុណ្ណេះណាគូណាណាឥឡូវតទៀតណាឥឡូវតទៀតបញ្ហានឹងរបៀបវាគ្នាសួរតទៅទៀតថាបើសិនបើវត្ថុដែលគេវេដល់សង្ឃគឺត្រូវតែអបឡោកចែកគ្នាដើម្បីកុំឲ្យចម្ពាក់សង្ឃហើយការអបឡោកនេះគឺត្រូវអបឡោកនៅពេលអាចារ្យវេចប់ឬនៅពេលដែលអាចារ្យវេចប់ហើយគេលើកប្រគេនផ្ទាល់ហើយបានអបឡោកឬយ៉ាងណានឹងសេចក្តីនេះគេចង់សួរបញ្ជាក់ដែលវេហើយតែធ្វើអបឡោកពេលណាធ្វើអបឡោកពេលដែលអាចារ្យរៀបចំរួចព្រោះអាចារ្យរៀបចំរួចហើយវេរួចហើយឈ្មោះថាជារបស់សង្ឃបើឈ្មោះជារបស់សង្ឃហើយព្រះអង្គត្រូវអបឡោកពេលនោះចឹងហាននៃការឡើងដល់សង្ឃបើលោកណាមានផុតទេលោកមិនបាច់អបឡោកទេលោកប្រកាសឲ្យឆាន់មកដល់សូមលោកម្ចាស់គ្រប់អង្គនិមន្តឆាន់តាមសបាយនឹងដែលលោកបានទទួលនាទីជាអ្នកផុតទេហើយបើអត់ទេលោកត្រូវអបឡោកហើយមិនមែនថាអាចារ្យប្រគេនរួចទេបើយកត្រឹមត្រូវប្រគេនដល់សង្ឃជានាទីរបស់សង្ឃអាចារ្យអស់មានសិទ្ធិហើយប៉ុន្តែអត់សិទ្ធិមែនតែរបស់នោះលេបចូលក្នុងត្រូវតែប្រគេនដល់ហត្ថបាលត្រូវតែប្រគេនដល់ដៃទៀតហើយយើងលើកឡើងចុះបើគេប្រគេនដល់ដៃហើយសូមអបឡោកអានឹងក៏ត្រូវដែរប៉ុន្តែត្រូវវាមិនទាន់បានអបឡោកក៏ត្រូវតាណាត្រូវត្រង់ពាក្យរបស់នោះជារបស់ដែលលេបចូលក្នុងប្រគេនដល់សង្ឃជារបស់សង្ឃហើយតែសង្ឃមិនអាចឆាន់បានទេដោយសាររបស់នោះត្រូវលេបចូលក្នុងត្រូវឲ្យដោយកាយទៀតមិនឲ្យពាក្យថាឲ្យដោយកាយពាក្យប្រសពប្រគេនទៅនោះមិនមែនដាច់ពីរបស់សង្ឃទៅជាឯកជនទេព្រោះមានសិទ្ធិគ្រាន់តែលើកទៅដល់ដៃលោកប៉ុណ្ណោះទេឯទៅជាលោកនោះរបស់នោះលោកសម្គាល់ថាជារបស់ខ្លួនលោកក៏មិនមែនដែរព្រោះនៅជារបស់សង្ឃដែរម្ល៉េះហើយបានខ្ញុំថាទុកណាជាវេរួចហើយអាចារ្យប្រគេនរួចហើយអបឡោកនឹងក៏មិនខុសចុះបើអាចារ្យវេរួចហើយលោកអបឡោកស្រេចសូមប្រគេនអានឹងក៏មិនខុសព្រោះនាទីប្រសពឲ្យគាត់ឈ្មោះថាឲ្យដល់ដៃប៉ុណ្ណោះទេមិនមែនឲ្យទៅជាឯកជនអត់មាននេះសូមលោកម្ចាស់ដែលអាចារ្យបានវេហើយគេប្រគេនថែមទៀតមិនទាន់បានអបឡោកនោះការប្រគេននោះកុំសម្គាល់ថាអញណាមិនធ្លាក់ដល់អញឡើយទេនៅរបស់សង្ឃដដែលគ្រាន់តែរបស់សង្ឃត្រូវឲ្យដល់ដៃនេះប៉ុណ្ណឹងនេះតន់តែលោកប្រកាសបានស្រេចនៅពាក្យលោកប្រកាសហើយនឹងប្រគេនមុនហើយនឹងមិនទាន់ប្រគេននេះបើយើងយកមកអត់វេសុតណាប្រគេនដល់ព្រះសង្ឃសុតប្រគេនដល់លោកម្ចាស់គ្រប់អង្គហើយបានមកវេអានឹងមកខុសចានេះគ្រាន់តែវេទៅអានឹងសម្រេចទឹកដីដល់កន្លែងនេះប៉ុន្តែបើយើងយកទៅតាមខ្សែដែលគេបានវេហើយលោកត្រូវប្រកាសអបឡោកទៅហើយប្រគេនទៅហើយខ្ញុំក៏បញ្ជាក់ប៉ុណ្ណឹងទេថាបើសិនណាជាគ្នាក៏នឹងវេហើយប្រគេនបដ ாய் ទៅប៉ុន្តែខ្ញុំណាក្រានរំលឹកខាងព្រះអង្គនោះដែលថាទទួលនោះអាចារ្យប្រគេនអញហើយពាក្យថាអញមិនទាន់ទទួលទេណាមិនទាន់ស្រេចទេព្រោះនៅសង្ឃមិនទាន់អបឡោកគ្រាន់តែរបស់នោះត្រូវតែប្រគេនអញ្ចឹងមិនប្រគេនមិនបានទេព្រោះរបស់លេបចូលក្នុងពារៈវត្ថុខាងក្រៅប្រើប្រាស់ខាងក្រៅមិនបាច់ប្រគេនទេនេះព្រោះមជ្ឈដ្ឋិកាបរិភោគលេបចូលក្នុងត្រូវតែប្រគេនដល់ហត្ថបាលនេះសេចក្តីនេះប៉ុណ្ណឹងលោកណាអញ្ចឹងតទៀតហើយបញ្ហានេះដូចវែងច្រើនទៀតនៅប៉ុណ្ណឹងហើយនៅតទៀតថានៅកន្លែងខ្លះទាយុទាយិកាប្រគេនផ្ទាល់ដៃចំពោះភិក្ខុសាមណេររួចហើយបានបញ្ចេញវាចាវេនៅបិណ្ឌបាតចំពោះព្រះសង្ឃតើការប្រគេនផ្ទាល់ដៃរួចហើយទើបបានវេចំពោះព្រះសង្ឃដូច្នេះឡើងទៅជារបស់សង្ឃដែរទេហើយបានគេតទៀតថាចំពោះបញ្ហាទី8រហូតដល់ទី11នេះលោកអាចារ្យភិក្ខុសាមណេរច្រើនប្រកែកគ្នាជារឿយព្រោះមិនដែលឃើញក្បួនច្បាប់ដែលថាដូចជាចង្ហាន់បិណ្ឌបាតវេប្រគេនចំពោះសង្ឃអាចារ្យខ្លះថាមិនចាំបាច់វេមិនចាំបាច់ធ្វើអបឡោកទេហើយលោកខ្លះថាអាចារ្យខ្លះថាលោកចាត់ចែងឲ្យមកស្រេចហើយអាចារ្យខ្លះថាវេអាចារ្យខ្លះថាវេអាចារ្យខ្លះថាមិនបាច់អាចារ្យខ្លះថាអបឡោកអាចារ្យខ្លះថាមិនបាច់អបឡោកក៏ដោយក៏អាចឆានបានតើដែលត្រឹមត្រូវយ៉ាងណាទៅនោះនេះបើយើងមិនបានវេនឹងយកមកប្រគេនផ្ទាល់បណ្ដោយ
ประเคนตัวให้ตัวเวคล้อยนั่งมาเข้าให้โปรเมนต์โดยสักใดสังกัดปัญหาขังมุนได้นะปัญหาขังมุนคือเวหายนี่อดเวได้ยอมมาเราประเคนปัดลอยบ่ประเคนปัดลอยจะให้ยังใบเวเตียนเวก็มันไปจะสั่งได้โปรหลอกใดลูกจะหายอันนี้ก็ใส่ที่ปัญหามุนโปรตัวเวนี่จะไอ้กระชวนบรรลุหายยังตัวเวเอายังประเคนให้มันตัวเวก็ก็มันลังไปสั่งนี่โปรปกวลบาดหายอันนี้ปัญหานี่ปัญหานี่คนบ่จังจอบใส่กระไดนั้นจะยังด่าบายังด่าบาเราปรึกยังไงโดยโลยีในศาลาสัตประธานในเตียเนี่ยครูให้ในกลายเตียโลเมชุนด่าบามาปรึกไก่สับอ่องหรือก็จิตหนึ่งมือรวยอ่องหนึ่งก็ปัญหาการด่าบานั้นจัดระบบตีโยตีใหญ่การนั้นคือโลกประรุปอดตื้อจมปวดสังได้มันไปทาเวได้กับปัจจัยในขนมจัดนั่นคือถ้าดาวเต็มปัวจมปัวสังให้ด่าบาหนึ่งก็ปัจจัยจึงหันบรรณาบาได้โลกตัวคือจีบุกโกลเลยคือจีจมปัวระบบโลกเดเนี่ยตัวจึงหันบรรณาบาหนึ่งโดยเฉพาะโลกตัวระบบจีบุกโกลก็ปัจจัยการได้ดาวสังเป็นเลือเจตนาอดตื้อระบบเตยโยเตยิกามันจังหรือแต่นั้นเดี๋ยวนะให้ดาวละตรังอะไรนี่ไงเดี๋ยวถ้าละจูนแต่ดาวจูนแต่ดอนโลกให้จำเวกร้อยมันดังเจตนาเยอะนึงแต่ก็มุนนึงเปิดเกณฑ์โลกนึงแต่เจตนาเยอะở từจุดปัวสังหรือก็จุดปัวโลกปกุลมาจ่าหนึ่งตัวเจเวกร้อยก็วิอัตเตอร์วิอัตเตอร์เจระบสังที่จึงหันบรรดาบ้านนั้นไปในระบบปกุลมาจ่าเดี๋ยวตัวไปยังเอาใหญ่ก็ปัญแต่การเดี๋ยวยังดาวสังนึงเหมือนดาวสังไปในเลยยังเนี่ยเอามุนนึงการนายังพัดดาวแต่จุดปัวสังโลกตัวได้จีบุกโกลก็ได้ก็เป็นแต่วิจิสังเกตนายเป็นจังที่หลุดตาหรือยังไม่ก็หลุดตาไปเจียแต่ยังจะสมบัติรูปปัญหานั้นโดยเราให้โดยลูกผู้มีภาษาจังโดยยึงปกินเราตัวเราอ่องมวยแต่ให้จัดยึงอยู่บนสองเมตรแต่ยึงมันบานบัญชีวิจารณ์ที่โปรดโดยเฉพาะเตียนดับบาทนี้มีอะไรนานๆยังมาหน้าปกินใบบางเวอยู่บนสองอ่อนเมียนที่จัดกิจราคาอยู่บนสองลอยตังจัดทายเยดับบาทมีในจำปะอ่องวันนี้อ่องวันนู้นอ้อยจะอ่องนายโจมาล้อคืออยู่บนสองต่างอ้อส่งไปนินตัวตายมาก็ได้มันได้ยีนานั้นอันสอบนะลูกนี่วันนู้นอ่อนดิคือตังจัดอยู่บนสองสดคนตายยังอ่อนในยีบนยังนี่เจ็บบนอยู่บนสองไอ้ระบอบนู้นปกินนู้นลูกส่งก้อนท้ายจะระบอบไอ้กระจุนบอลลูกสไลด์โดยกำลังสมองโดยอ่อนเมียนถาพองแต่บนปิ้งขางซองไอ้ระบอบได้ปิ้งขางซองในจังไหนให้ระบอบนู้นคนตายยังเหมือนท่าไอ้ประซองลูกส่งก้อนท้ายเจียระบอบลูกบันบาดบานเมาลอยซ้ายยังอ่อนเปียท่าแต่จัดเจียกับ2 เมตรจะ2 เมตรไอ้ระบอบนู้นขณะขางลูกมันท่า2 เต้ลอยซ้ายยังเมียนเปียสำได้ถักเชียงวนาปกินประซองอ่อนท้ายได้ปกินโดยเงียบได้ปกินไปเจียบกุ้งปกินโดยเงียบหนึ่งมวยให้ปกินเชียงวนาปกินโดยไม่จ้าปีหนึ่งให้อ่อนเจีย2 เต้เจียไอ้กระจุนหนึ่งแต่ไหนนึงปนังเลยคนนะอะไรในต่อเตี้ยในต่อเตี้ยถ่าปัญหาต่อเตี้ยถ่าจำพวกกานี่ขังในใส่ไม่ติดเลยจำพวกกาจับปะปอลกายสตรีขนมสขาบอลกาจับปะปอลเราอย่างไรเจออาบัตสังเกตใช่เจ้าเอาไปเขาจับปอลกายสตรีท่าเจียสมกรท่าเจียสตรีเมนแต่กาจับปอลลิงจะธรรมดาตุกเจียธรรมดาด้วยเจียปลอจับลิงที่นี่ปลายในลิงด้วยเจียจับตุกท้าเจียเมียดดาเจียบองไสปอนไสตาลงตราบาดใบเจ้าบ่าวไปเขาจับปอลกายเมียดดาไปดาน้อยได้ดำริวิ่งตราบาดใบประกอบโดยการมาตันหาโนอันนี้ปะปอลปัญหาเนี่ยเวียปีใบสังกัดในอะไรในให้ปัญหาบัญใบนี้ถ้าดาวในยัยปีการปะปอลสตรีทางจัดถาด้วยจะบองประกอบโอนประกอบได้ยังสลับปะปอลเนี่ยเลี้ยงเสียบไอ้เนี่ยได้ยังข้างปอรอโนยังนั่นในสลับโนไอ้บัวเจียนบัวหายอันเมียนกัวซ้อมไอ้ปลายจะจับไดเลี้ยงโดยภาษาได้แต่เฮียนจับไดเหมือนเมนไม้เหมือนเมนบองปะโอนประกอบตีให้เหมือนเมนโกนมาคลุนตีเอาแต่จับว่าปอลกัวซ้อมกันอบัตสังเพดิไซตั้งปีตัดหุยตาเปะเตียริกาตั้งไปไม่การไงนาไงนอให้เจียเพชรไสปนปะปอลเจียประเภทอบัตสังเพดิไซบ้าเมียดาไปดาบังการกระไดบองปะโอนไสบังการกระไดให้นึงโกนบังการกระไดได้ดูบัวเมาเราตลอดเป็นจูบเมียนกระไดนึกระลึกหลายปีมาจัดหน้านึกใจอบัตประกอบตีหอยปัญหาเราเนี่ยส่วนแต่จำเมียดาไปดาปะปอลเราดำไรวิ่งเราดำไรไม่กัดซองที่ไซโปรไซ
ព្រោះស្រីបើប៉ះមានទុនធំបរាជិកទៅប៉ណ្ណិយបើប៉ះពាល់ដោយពេមកចិត្តដងថាមេតយាមេតពេមេនេះអាមតតេអាបន្តិទុក្កដាសៈប៉ះពាល់មេដាដោយសេចក្តីស្រឡាញ់ថាជាមេដាពេមកចិត្តអង្គការបាត់ប្រកបចាប់បញ្ហាចង់យកប៉ះដោយដំរីបើដំរីកាន់តែបានសងជាតែនឹងចឹងលោកចាប់បញ្ហានឹងចាប់ប៉ុណ្ណឹងណាហើយនៅតទៅទៀតសួរតទៅទៀតថាមហាចៅនៅក្នុងពុទ្ធសាសនាដោយធ្ងន់បំផុតមិនឲ្យបួសបានតើមានប្រមាណនឹងមហាចៅនឹងពាក្យខ្លីប៉ុណ្ណឹងមហាចៅដែលធ្ងន់បំផុតហើយមិនឲ្យបួសហើយខ្ញុំណានិយាយមហាចៅដែលបួសបានមានមហាចៅ5ដែរក្នុងបៃដកភាគ1និយាយពីមហាចៅ5យ៉ាងមហាចៅ5យ៉ាងទៅបួសបានទេប៉ានេះសួរមហាចៅណាដែលបួសបានប៉ានិយាយមហាចៅដែលបួសបានសិនមហាចៅដែលបួសបានទី1ភិក្ខុបួសខ្លួនឯងហើយនាំគេបំបួសធ្វើម៉េចអញបួសឲ្យបានរាប់រយរាប់ពាន់អង្គនឹងទៅស្រុកនិគមណាមួយដើម្បីនឹងទាញញ៉ាំងទាយុទាយការនឹងភិក្ខុសង្ឃដតីនឹងធ្វើទានបូជាដោយបច្ច័យ4មកដល់លោកនោះលោកណាមានបំណងបួសប្រមូលគ្នាឲ្យបានច្រើនដូច្នេះដើម្បីលៀបសក្ការៈនឹងហៅមហាចៅទី1ដូចជាចៅប្រមូលគ្នាឲ្យបានច្រើនទៅប្លន់នៅស្រុកណាមួយនោះមិនប្លន់យកមាសប្រាក់ណាប្លន់យកបច្ច័យ4បាយជីវរបានបាត់សេនាសនៈភេទជ្ជៈប៉ុណ្ណឹងនឹងឈ្មោះមហាចៅទី1មហាចៅទី2លោកចេះសម្ដែងធម៌ក្បោះក្បាយវិរោះបាត់ចុងបាត់ដើមដល់ចុះវិទេសនាហើយក៏សួរលោកម្ចាស់រៀនលោកគ្រូណាលោកម្ចាស់ទេអាត្មាគ្មានរៀនលោកគ្រូណានេះចេះខ្លួនឯងនឹងឲ្យដុតកំឡោចខ្លួនឯងចោលនេះមហាចៅទី2មហាចៅទី3ចោតភិក្ខុដតីដោយអប្រមញ្ញធម៌ដើម្បីឲ្យគេត្រូវអាបត្តិបរាជិកនោះនឹងជាមហាចៅទី3មហាចៅទី4ឲ្យរបស់គ្រូភ័ណ្ឌតាំងពីលោកទានអ្នកតាំងពីឲ្យរស័យឲ្យរបស់ណាពិសេសរបស់គ្រូភ័ណ្ឌទាំងអស់ឲ្យដល់ប្រសក់នឹងឈ្មោះថាមហាចៅទី4មហាចៅទី5ពោលឧត្តរិមធរអាត្មាបានឈានសមាបត្តិរបស់ឧត្តរិមធរ10យ៉ាងគឺឈានវិមោកសមាធិសមាបត្តិញាណអទេសនៈមគ្គភាវនាកិលេសបហានអ្នកវិនិយតាចិត្តសៈសញ្ញាកិរិយាភិរតិធរឧត្តរិមធរទាំង10យ៉ាងនេះអួតនេះដើម្បីលៀបសក្ការៈឈ្មោះអគ្គមហាចៅមិនមហាចៅទេអគ្គផងអគ្គមហាចៅតែមហាចៅទាំងអស់នេះសរុបទៅមកបួសនេនបានហាមមិនឲ្យបួសផឹកទេអានេះគេសួរមហាចៅណាដែលបួសផឹកមិនបានដែរអត់បួសមិនបានមកដល់បួសមិនលើសអគ្គមហាចៅទៀតមានតែថៃសង្វាលួចសង្វាគឺធំជាងមហាចៅទៀតធំជាងអគ្គមហាចៅទៀតអត់ឲ្យបួសក្នុងសាសនានេនកុំឲ្យបួសផឹកកុំឲ្យបួសហើយនឹងថៃសង្វាចែកជាមេ3មួយលឹងកាត់ថេនកោលួចភេទបានដល់ក្រហមឧបាសកណាមួយកោសក់ពុកមាត់ពុកញកាស្លៀកស្បង់ចពោខ្លួនឯងទៅណាទៅណីអាងតែខ្ញុំជាអ្នកបួសជាសាមណេរមិនមែនថាភិក្ខុទេបួសជាសាមណេរអត់មានគ្រូណាបាអាចារ្យណាបំបួសទេបួសខ្លួនឯងដើម្បីលៀបសក្ការៈបែរធ្វើជានេនមកដល់ទេមិនមែនត្រេកអរជាមួយភិក្ខុទេនេះឈ្មោះថាលួចសង្វាសមួយហើយលឹងកាត់ថេនកោលួចភេទអានឹងបួសនេនកំបានបួសភឹកកំបានលូបចោលជានេះបណ្ដោយហើយលឹងកាត់ថេនកោប្រយ័ត្នមួយទៀតសង្វាសថេនកោលួចសង្វាសបានដល់លោកនេនដែលបួសឧបជាបំបួសដោយត្រឹមត្រូវហើយដល់ទៅដល់វត្តដតីអះអាងថាខ្ញុំកណាជាភិក្ខុអានឹងមាន4បែបដូចសង្វាសហ្នឹងខ្ញុំកណាជាភិក្ខុដើម្បីគេស្វែងគុំខ្លួនខ្ញុំកណាជាភិក្ខុមានភាសាប៉ុណ្ណេះប៉ុណ្ណោះបើមិនន័យថាភិក្ខុភាសានេះគឺនេតេរាប់អះអាងភិក្ខុបណ្ដោយដោយឃើញគេមកខ្ទង់4 5ភាសាកណា4 10ភាសាឡើងទៅធ្វើម៉េចបានលើគេនឹងឈ្មោះថាលួចសង្វាសមួយហើយទី2វុទ្ធានាងភិក្ខុនាងសាមណេរានាងវណ្ណនាងសាតិយតេត្រេកអរនឹងភិក្ខុសាមណេរចាស់ថ្វាយបង្គំអានឹងថៃសង្វាសទី2ហើយទី3អាសនេនៈបដិពីហតេហាមឃាត់អាសនៈពួកភិក្ខុបានទៅដីថាយើងជាសាមណេរទេទៅដល់កន្លែងណាមួយស្គាល់នេះកន្លែងខាងភិក្ខុគង់ខាងនោះជាកន្លែងសាមណេរទៅគង់កន្លែងខាងភិក្ខុនោះហាមភិក្ខុដតីមិនឲ្យគង់តែយើងគង់ឈ្មោះថាហាមភិក្ខុដតីហើយនេះឈ្មោះថាថៃសង្វាសទី3ទី4ចូលធ្វើសង្ឃកម្មជាមួយនឹងភិក្ខុមានកម្មណាមួយអបណោគណកម្មជាដើមឬឧបោសថកម្មនិងបវរណាកម្មជាដើមណាមួយចូលធ្វើរួមនេះអានេះឈ្មោះថាលួចសង្វាសមួយដែរលួចទាំង4នេះធ្ងន់ជាងអគ្គមហាចៅទៀតបួសនេនកំណត់បួសភឹកកំណត់បួសចម្រៃសាសនានៅបច្ចុប្បន្ននេះបណ្ដោយនឹងខ្លាំងខ្លាជាងគេបំផុតត្រង់ថៃសង្វាសដែលចែកទៅជា3ឧបយត្តិថេនកោលួចទាំងពីរលួចទាំងបួសខ្លួនឯងផងលួចចូលក្នុងលួចសង្វាសផងដែលថាលួចទាំងពីរឧបយត្តិថេនកោលួចទាំងពីរលួចទាំងបួសនេនខ្លួនឯងផងចូលអះអាងថាខ្លួនឯងជាភិក្ខុផងរាប់ភាសាភិក្ខុឲ្យគេថ្វាយបង្គំឲ្យចូលអះអាងអាសនៈទៅចូលធ្វើសង្ឃកម្មទៅនេះលួចទាំងពីរនេះមានទោសធ្ងន់ជាងអគ្គមហាចៅទៅទៀតបួសលែងបាននេនកុំឲ្យបួសភឹកកុំឲ្យបួសមួយជាតិនេះអត់ទាំងអស់នេះបញ្ហាទី13ណានៅបន្ទុកភិក្ខុនីទៀតបន្ទុកភិក្ខុនីហ្នឹងក៏អត់ឲ្យបួសដែរអត់ឲ្យបួសមកយោចាំងនេនទាំងភឹកបាទនេះនិយាយចំពោះបញ្ហាដែល
thay thằng ba hoa mặtนึงพวกพอปกติเมียนเรามวยนะปันเยไทยทางปางมัดเลยเมื่อห้ามได้มันอ้อยบัวสดปันนี้กันเยปีมหาเจ้านะอย่างมาเจ้าโจทย์ไทยทางปางนี่เมื่อเราตีเตี้ยนึงเยปีโต้ได้มันอ้อยบัวพึกโดยจะสามัญปราชิกธรรมดาไอ้นึงบัวพึกบ้านบัวเนียนบ้านใต้มันอ้อยบัวพึกไอ้พอปกตินู้นนึงพึกก็มันอ้อยบัวเนียนก็มันอ้อยบัวบ้านพอปกติเรามวยเนาะนึกโดยเชี่ยมันลุกตื้อมันลุกไฟปีอ้อยบัวพึกบัวเนียนต่างอ้อให้นึงมนุษย์ไทยสังวา มนุษย์โจรในกรุงเทพไทยให้นึงสันเดชชาญมนุษย์สำนับเมียดาสำนับใบดาสำนับพระราหอนสำนับอนุหัดบาทซองกับเพชรประตูปีก่อนในบัวเน้นกับหมอยบัวเพิกกับหมอยบัวโซนปัจจุบันมาลอยในปัญหานี่ในต่อเช่นกันนะสู้เทียธาลูกได้บำเพ็ญอุปสรรคเตี้ยมันล้างเจียไปเขาตีใต้ลูกมันดังครวนซ้องใบเจียธามันล้างเจียไปเขาตีลูกก็เสียเข้าเอาให้แต่ตัวโคลนฐานละอ้อให้ซ้อมให้ขนมเพชรเจียวบาสอนนู่รวยให้ก่อนลูกเสียสมบูรณ์ให้ก่อนลูกดอกสมบูรณ์เขาเอาในเจ้าเจ้งให้เสียสมบูรณ์สบังจีปอวิงตายชโมท้าเจียนเนี่ยรวยเพชรได้หรือตีอันนี้เมียนเปียโปรท้าได้รวยเพชรนี่รวยใส่อะไรนี่สู้เลยลูกบัวฝึกไม่แบบบัวบำลังตีบัวบำลังตีลูกไตรอ่อนของเอาแบบทำบัวฝึกบำลังดังอย่างสามมันเนี่ยนึกแบบบันนึกเพชรอย่างสามมันเนี่ยตีอันนั้นบ้านเสียบแบบของเอาอันซ้อมให้นุกก็แบบไอ้เพชรสามมันเนี่ยอะไรนี่ลูกบัวฝึกตีแต่บัวฝึกเบื่อเหมือนเราแต่เหมือนเราnó cònสมัยรุ่นmìnhดังได้บ่mìnhดังได้rồi đo hàng còi lớn bây giờ chọn xiệp bẹo khẩu áo thì anh xòm hơi nó việc rập cho bắt thảo đáy tay và mình oi đáy đứt rồi cả bọn nó sạn cho cả đáy ở khi mà lực bẹo môi bị vô làm bay ở vô cho bác không càng hà không sang mình tập tại cá được một tí sang mình em miệt thòng môi từ lọp từ sọc nó bọc luôn còn liêm miệt là bị đa sặc tới chưa oi thưa ca sai trong ca cho ba năm chưa nó bòn bộ nó buông bên từ oi ọt đằng đấy ta sắc và sắc hài ọt đằng gặp buông nó xiệp bẹo khẩu áo xiệp bẹo bòn bọc luôn ấy thà lụt phết ọt đằng cứ xiệp bẹo mền mà đòi thưa nó buông mền mà đòi thường bò mền đòi đòi bọt bọc luôn kia từ tua ọp on sàn tố có chưng nó tay on lụt đằng là luôn ấy buông chẳng mền cái buông chia sàm này thì tại thằng đằng thật thưa được cho nên lụt phết ọt đằng mai ơi còn đằng luôn ấy còn đằng là về hàng cõi phải chỉ cái tì hàng lục nhạc hàng về nấy lục này dây vì riêng đại lụt phết nâng này lại xiệp bẹo khẩu áo luôn ấy nâng tay chia lại phết hai xiệp bẹo tại giờ bò vinh một từ lụt phết bạn đằng luôn tu luôn luôn chăng là chấm ran trong cái ná thôi chăng luôn chăng lục thả vào đôi chăng đấy từ tua sang nạ côm xài mày từ bản từ đấy anh cũng đang đứng ọt miền khối chồng piễn nó thả đánh bên tại sao mình lần ấy